ដោយសារខ្ញុំកំបាំងគ្រាសបបងទឹកដល់វានៅក្តៅយើងនាំដល់ឲ្យចង់ឆ្នាំចាវាស្រួយស្រួយបានឆ្ងាញ Chúng ta chơi So cool.